សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងតដល់មេរៀនទី53យើងនិយាយអំពី pronouns pronouns ខ្មែរយើងបកថាសព្វនាមសព្វនាមមានដូចជា I me mine this one ជាដើមតោះឥឡូវយើងមើលទាំងអស់គ្នាថាសព្វនាមមានអីខ្លះហើយប្រើយ៉ាងម៉េចសព្វនាមមានដូចជា subject pronouns សព្វនាមប្រធានដូចជា I, you, he, she, it, we, they ទាំងអស់នេះគឺសុទ្ធតែជាសព្វនាមប្រធាន Subject pronoun come before the main verb ជាទូទៅ Subject pronoun ដែលជាយើងហៅខ្មែរថាសព្វនាមប្រធានឈរនៅពីមុខកិរិយាសព្ទនេះកិរិយាសព្ទនេះសព្វនាមនេះជាកិរិយាសព្ទនេះគឺជាសព្វនាមប្រធានពាក្យ I ខ្ញុំ you អ្នក he យើងប្រើសំដៅលើមនុស្សប្រុស she មនុស្សស្រី it we ពួកយើង they ពួកគេបន្ទាប់ពី subject pronoun យើងមាន object pronouns សព្វនាមកម្មបណ្ឌសព្វនាមដែលដើរតួជាកម្មបណ្ឌដូចជាពាក្យ me you him her it us them Yeah. Object pronouns come after the main verb. យើងប្រើ object pronoun ខាងក្រោយកិរិយាសព្ទនេះ។នេះជាកិរិយាសព្ទ។នេះគឺជា object pronoun. នេះជាកិរិយាសព្ទ។នេះជា object pronoun. បន្ទាប់ពី object pronouns យើងមាន possessive pronouns. Possessive pronoun មានដូចជា mine, yours, his, hers, ours and theirs.It ដមានទេណា it ដមានទម្រង់ជា possessive pronoun ទេលើកឡើងទៅ it មួយ In this pen yours is this pen yours or mine Is this pen yours or mine តើនេះជាប្រយោគរបស់អ្នកឬអញ្ចឹងបើសិនមកយើងប្រើ mine នេះវាមកវិពាក my my គឺជាគុណនាមអញ្ចឹងបើគេនិយាយថា your my pen អានេះយើងប្រើវាជាលក្ខណៈគុណនាមដល់ពេលយើងប្រើវាជាលក្ខណៈសព្វព្រាមយើងជំនួសដោយយើងលុប pen ចេញតែយើងអសេ mine វិញចេះណាអញ្ចឹងវានឹងមកពីអញ្ចឹង is this pen yours is this or mine there is no apostrophe before s អត់មាន apostrophe ទេ or possessive pronoun ជាសព្វនាមបញ្ជាក់ពីកម្មសិទ្ធិអានេះគឺសព្វនាមបញ្ជាក់ពីកម្មសិទ្ធិ this ហើយនឹង that this មានតួនាទីជាគុណនាមផងជាសព្វនាមផង this នាទីនេះគឺជាសព្វនាម singular ហើយនឹង plural this នេះ this ទាំងនេះ that នោះ those ទាំងនោះចិត្តឆ្ងាយយើងប្រើ this ហើយនឹង these សម្រាប់វត្ថុនៃចិត្ត that ហើយនឹង those សម្រាប់វត្ថុនៃឆ្ងាយ what's this គណៈ this ដែលទូជាសព្វនាមគឺឈរម្នាក់ឯងអត់ពីមុខនាមទេ the thing in my hands what is this នេះជាស្អីមានយើងសម្គាល់ឬយើងកាន់ហើយសួរគេ I'd like those please អញ្ចឹងយើងសំដៅលើថាខ្ញុំចូលចិត្តអានោះឬក៏របស់ទាំងនោះThe things in your hands. And if in my hand, đại dương, in your hand, mẹ đại nhạc đại dương dạy tất cả. This and that can be used with a noun instead of that. Let's say for example. This dress is nice. Chẳng dương ai phở đi nó chừng nó hỏi đợt bạn. Thì họ, the dress is nice, ai phở this dress is nice.We often use this and that, or these and those, to make a contrast. ពេលខ្លះយើងប្រើទាំង4នេះដើម្បីបង្ហាញអំពីគំនិតផ្ទុយ។ឧទាហរណ៍ I like this red shoe here, but I don't like those blue shoes. អញ្ចឹងយើងចូលចិត្តស្បែកជើងក្រហមទាំងមួយគូនេះប៉ុន្តែយើងអត់ចូលចិត្តអាមួយគូនោះទេពណ៌ខៀវ។បន្ទាប់ពី this and that យើងចូលទៅ one ហើយនឹង ones.one អាចជាគុណនាមអាចជាសព្វនាម1ហើយ one នេះយើងប្រើយើងសំដៅលើវត្ថុឬមនុស្សម្នាក់អានេះវត្ថុឬមនុស្សច្រើន
I like that one. ខ្ញុំចូលចិត្តអាមួយនោះ. And I don't like the blue ones. ហើយខ្ញុំអត់ចូលចិត្តអាពួកពណ៌ពណ៌ខៀវនោះទេ. អញ្ចឹង one នេះមិនមែននេះឆ្ងល់ one មាន s អញ្ចឹងមិនទៅ. អរេ one នេះគឺជាសព្វនាមហើយវាអាចជាទម្រង់ plural ហើយជា singular.Did you buy a loaf? តើអ្នកមានទិញនំប៉័ង? I bought a small one. អញ្ចឹងយើង want នេះយើងប្រើជំនួសឲ្យ loaf. យើងមិនចង់និយាយវត្ថុនឹងភាសាទៀត. That was a nice biscuit. នំស្រួយណានំធុងនំអីហ្នឹងអុយនំនេះឆ្ងាញ់. Can I have another one? តើខ្ញុំសុំនំមួយទៀតបានទេ?គឺសំដៅលើនំមួយទៀតណាបាទអញ្ចឹងអស់ហើយសព្វនាមនៅក្នុងមេរៀនទី53យើងនឹងបន្តនិយាយអំពីសព្វនាមទៀតនៅក្នុងមេរៀនទី54ហើយសព្វនាមមានជា subject pronoun ជា object pronoun ហើយនឹង possessive pronouns this ហើយនឹង that one ហើយនឹង ones ក៏អាចដើរតួជាសព្វនាមបានដែរបាទសូមអរគុណជួបគ្នានៅក្នុងវីដេអូមេរៀនបន្តមក